រវាងអង្គញាសុកប៊ុននិងកញ្ញាសាសាមកទល់ពេលនេះគឺតឡាការសាលាដំបានកោះហៅកញ្ញាសាសាដែលជាជនរងគ្រោះឲ្យចូលបំភ្លឺផងដែរបើរឿងរ៉ាវអំពើហិង្សាដែលគេចាត់ទុកថាជាអំពើហិង្សាដ៏ឃោរឃៅខាងលើនេះជនមតិសាធារណជាតិកំពុងសម្ដែងនៃការចាប់អារម្មណ៍យ៉ាងខ្លាំងទាញនៅចំណាប់អារម្មណ៍រហូតដល់ទៅប្រមុខរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជាផងដែរកាលពីម្សិលមិញនេះសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានប្រកាសយ៉ាងដាច់អហង្ការឲ្យលោកសុកប៊ុនដែលជាអ្នកបង្កអំពើសាសាចូលខ្លួនមកតតាំងតាមប្រព័ន្ធតុលាការហើយបើតាមលោកសុកប៊ុនគឺនៅថ្ងៃទី20ខែកក្កដាខាងមុខនេះលោកនឹងចូលខ្លួនមកតុលាការដើម្បីដោះស្រាយបញ្ហានេះទៅតាមផ្លូវច្បាប់ព្រឹកមិញនេះគឺកញ្ញាសាសាបានមកតាមការណាត់របស់តុលាការសាលាដំបងដើម្បីឆ្លើយទៅនឹងអ្វីដែលជាសំណួរទាំងអស់របស់ព្រះរាជអាជ្ញានៅក្នុងតុលាការសាលាដំបងតាមពិតដំបូងនាងខ្ញុំពិបាកទទួលយកដែរពេលដែលមានលេចឮជាវីដេអូឃ្លីបទៅដល់រូបភាពតែមិនគួរនាងខ្ញុំចង់បំភ្លេចប៉ុន្តែដល់ពេលបងប្អូនជាជនចំនួនគាត់លើកទឹកចិត្តផ្ញើសារជូនពរជាច្រើនសារមែនតើហើយគាត់ឲ្យខ្ញុំនឹងខ្លាចហាមតស៊ូឡើងដើម្បីស្វែងរកយុត្តិភាពយុត្តិធម៌អញ្ចឹងគាត់គ្រប់គ្រងខ្ញុំច្រើនអញ្ចឹងទៅខ្ញុំសប្បាយចិត្តហើយក៏សូមអរគុណបើយោងតាមសម្ដេចកលាហោមនៅក្នុងឱកាសនៃពិធីប្រជុំរឿងព្រំដែនកម្ពុជានិងវៀតណាមលោកបានបញ្ជាក់ឲ្យថាមន្ត្រីរបស់លោកអាចជាប់ពាក់ព័ន្ធទៅនឹងការលាក់បាំងវត្តមានរបស់លោកសុកប៊ុនតែយ៉ាងណាក៏ដោយមហាជនកំពុងរងចាំមើលថាតើអំពើហិង្សាមួយនេះលោកសុកប៊ុននឹងត្រូវទទួលខុសត្រូវចំពោះមុខច្បាប់ដល់កម្រិតណាបុកនេះឯងតាមមកទំហឹងចំពោះបទបញ្ជាសម្ដេចហ៊ុនសែនក្នុងការចាប់ខ្លួនលោកសុកប៊ុនលោកអ៊ំសំអាតមន្ត្រីស៊ើបអង្កេតអង្គការសិទ្ធិមនុស្សលីកាដូបានថ្លែងថាករណីលោកសុកប៊ុនត្រូវតែប្រឈមមុខនឹងច្បាប់ព្រហ្មទណ្ឌហើយមិនអាចដោះស្រាយត្រឹមតែសំឡងបវេនីនោះឡើយយើងសូមសាទរចំពោះអនុសាសន៍ឬក៏បទបញ្ជារបស់សម្ដេចតេជោនាយករដ្ឋមន្ត្រីក៏ដូចជាសម្ដេចកលាហោមឧបនាយករដ្ឋមន្ត្រីក្រសួងមហាផ្ទៃដែលទី1សម្ដេចបានបញ្ជាឲ្យលោកសុកប៊ុននឹងគឺចូលខ្លួនបង្ហាញនៅចំពោះមុខតុលាការដើម្បីឲ្យដំណើរការតាមនីតិវិធីផ្លូវច្បាប់ហើយក៏ជាការមួយដើម្បីបង្ហាញនៅតម្លាភាពក៏ដូចជាភាពស្មើគ្នាចំពោះមុខច្បាប់អ្នកដែលប្រព្រឹត្តបទល្មើសឬក៏ប្រព្រឹត្តបទល្មើសព្រហ្មទណ្ឌត្រូវទៅប្រឈមមុខចំពោះមុខច្បាប់ទៅបាទសម្ដេចតេជោកាលពីព្រឹកម្សិលមិញបានចាត់ទុកអំពើរបស់លោកសុកប៊ុនលើកញ្ញាសាសាគឺព្រៃផ្សៃនិងខូខើសម្ដេចបានប្រកាសឲ្យលោកសុកប៊ុនចូលខ្លួនមកដោះស្រាយជាបន្ទាន់លោកឆៃកឹមសមន្ត្រីអង្គការ Gender និងអភិវឌ្ឍដើម្បីកម្ពុជាបានថ្លែងថាចំណាត់ការរបស់សម្ដេចហ៊ុនសែនធ្វើឡើងចំពេលវេលានិងត្រូវកលៈទេសៈជាមួយគ្នានេះដែរលោកឆៃកឹមសមានជំនឿថាអំពើអយុត្តិធម៌ផ្សេងទៀតក្នុងសង្គមនឹងត្រូវទទួលការយកចិត្តទុកដាក់ចូលគ្នាពីប្រមុខរាជរដ្ឋាភិបាលដោយសារអំពើហិង្សាមុនកន្លងមកកើតឡើងឬយើងបានតគ្នាបានដឹងអំពើហិង្សាកើតឡើងជាច្រើនប៉ុន្តែអ្នកដែលបានប្រព្រឹត្តអំពើហិង្សានោះមិនត្រូវបានប្រន្ទាទោសទៅតាមផ្លូវច្បាប់ទេមានមួយចំនួនដែរប៉ុន្តែមួយចំនួនធំអ្នកដែលមានទួនាទីមានឋានៈមានមាសប្រាក់ច្រើនហ្នឹងមិនសូវបានគេខាងរដ្ឋឬក៏ខាងតុលាការប្រន្ទាទោសគាត់ទេរឿងហ្នឹងយើងធ្វើការក្តៅកគុកមែនតើដើម្បីជួយជំរុញដើម្បីជួយស្ដារគេថាការទុកចិត្តរបស់ប្រជាពលរដ្ឋទៅលើរាជរដ្ឋាភិបាលក៏ដូចជាបង្កើនការទុកចិត្តទៅដល់ខាងប្រព័ន្ធតុលាការដែរអញ្ចឹងយើងក៏ចង់សុំឲ្យប្រព័ន្ធតុលាការហ្នឹងធ្វើការឲ្យបានប្រសិទ្ធភាពឲ្យធ្វើម៉េចផ្ដល់ភាពយុត្តិធម៌ហើយនឹងធ្វើការទៅតាមលក្ខណៈផ្លូវច្បាប់ណាលោកសុកប៊ុនដែលនិរទេសខ្លួនដោយខ្លួនឯងទៅកាន់ប្រទេសបារាំងនោះនឹងវិលត្រឡប់មកវិញនៅថ្ងៃទី20ខែកក្កដាខាងមុខឆាប់នេះហើយនេះបើតាមការប្រកាសឲ្យដឹងរបស់ក្រុមគ្រួសារលោកសុកប៊ុនមួយដើម្បីបង្ហាញនៅតម្លាភាពក៏ដូចជាភាពស្មើគ្នាចំពោះមុខច្បាប់អ្នកដែលប្រព្រឹត្តបទល្មើសឬក៏ប្រព្រឹត្តបទល្មើសព្រហ្មទណ្ឌត្រូវទៅប្រឈមមុខចំពោះមុខច្បាប់ទៅបាទសម្ដេចតេជោកាលពីព្រឹកម្សិលមិញបានចាត់ទុកអំពើរបស់លោកសុកប៊ុនលើកញ្ញាសាសាគឺព្រៃផ្សៃនិងខូខើសម្ដេចបានប្រកាសឲ្យលោកសុកប៊ុនចូលខ្លួនមកដោះស្រាយជាបន្ទាន់លោកឆៃកឹមសមន្ត្រីអង្គការ Gender និងអភិវឌ្ឍដើម្បីកម្ពុជាបានថ្លែងថាចំណាត់ការរបស់សម្ដេចហ៊ុនសែនធ្វើឡើងចំពេលវេលានិងត្រូវកលៈទេសៈ
ជាមួយគ្នានេះដែរលោកឆៃកឹមសមានជំនឿ ខ្លួនម៉ូតូតាំងតាមប្រព័ន្ធតុលាការហើយបើតាមលោកសុកប៊ុនគឺនៅថ្ងៃទី20ខែកក្កដាខាងមុខនេះលោកនឹងចូលខ្លួនមកតុលាការដើម្បីដោះស្រាយបញ្ហានេះទៅតាមផ្លូវច្បាប់ព្រឹកមិញនេះគឺកញ្ញាសាសាបានមកតាមការណាត់របស់តុលាការសាលាដំបងដើម្បីឆ្លើយទៅនឹងអ្វីដែលជាសំណួរទាំងអស់របស់ព្រះរាជអាជ្ញានៅក្នុងតុលាការសាលាដំបងតាមពិតដំបូងមានខ្ញុំពិបាកទទួលយកដែរពេលដែលមានលេចលឺជាវីដេអូឃ្លីបទៅដល់រូបភាពតែមិនគួរនាងខ្ញុំចង់បំភ្លេចប៉ុន្តែដល់ពេលបងប្អូនជាជនចំនួនគាត់លើកទឹកចិត្តផ្ញើសារជូនពរជាច្រើនសារមែនតើហើយគាត់ឲ្យខ្ញុំនឹងក្លាហានតស៊ូឡើងដើម្បីរវាងអង្គការសុកប៊ុននិងកញ្ញាសាសាមកទល់ពេលនេះគឺតុលាការសាលាដំបងបានកោះហៅកញ្ញាសាសាដែលជាជនរងគ្រោះឲ្យចូលបំភ្លឺផងដែរបើរឿងរ៉ាវអំពើហិង្សាដែលគេចាត់ទុកថាជាអំពើហិង្សាដ៏ឃោរឃៅខាងលើនេះអាជនមតិសាធារណជាតិកំពុងសម្ដែងនៃការចាប់អារម្មណ៍យ៉ាងខ្លាំងទាញនៅចំណាប់អារម្មណ៍រហូតដល់ទៅប្រមុខរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជាផងដែរកាលពីម្សិលមិញនេះសម្ដេចនាយកហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានប្រកាសយ៉ាងដាច់អហង្ការឲ្យលោកសុកប៊ុនដែលជាអ្នកបង្កអំពើអាសាសាចូលស្វែងរកយុទ្ធភាពយុទ្ធធម៌អញ្ចឹងគាត់គ្រប់គ្រងខ្ញុំច្រើនអញ្ចឹងទៅខ្ញុំសប្បាយចិត្តហើយក៏សូមអរគុណបើយោងតាមសម្ដេចកលាហោមនៅក្នុងឱកាសនៃពិធីប្រជុំរឿងព្រំដែនកម្ពុជានិងវៀតណាមលោកបានបញ្ជាក់ឲ្យថាមន្ត្រីរបស់លោកអាចជាប់ពាក់ព័ន្ធទៅនឹងការលាក់បាំងវត្តមានរបស់លោកសុកប៊ុនតែយ៉ាងណាក៏ដោយមហាជនកំពុងរងចាំមើលថាតើអំពើហិង្សាមួយនេះលោកសុកប៊ុននឹងត្រូវទទួលខុសត្រូវចំពោះមុខច្បាប់ដល់កម្រិតណាបុកនេះឯងតាមមកពេញទំហឹងចំពោះបទបញ្ជាសម្ដេចហ៊ុនសែនក្នុងការចាប់ខ្លួនលោកសុកប៊ុនលោកអ៊ំសំអាតមន្ត្រីស៊ើបអង្កេតអង្គការសិទ្ធិមនុស្សលីកាដូបានថ្លែងថាករណីលោកសុកប៊ុនត្រូវតែប្រឈមមុខនឹងច្បាប់ព្រហ្មទណ្ឌហើយមិនអាចដោះស្រាយត្រឹមតែសំឡងបវេនីនោះឡើយយើងសូមសាទរចំពោះអនុសាសន៍ឬក៏បទបញ្ជារបស់សម្ដេចតេជោនាយករដ្ឋមន្ត្រីក៏ដូចជាសម្ដេចកលាហោមឧបនាយករដ្ឋមន្ត្រីក្រសួងមហាផ្ទៃដែលទី1សម្ដេចបានបញ្ជាឲ្យលោកសុកប៊ុននឹងគឺចូលខ្លួនបង្ហាញនៅចំពោះមុខតុលាការដើម្បីឲ្យដំណើរការតាមនីតិវិធីផ្លូវច្បាប់ហើយក៏ជា